នាងខ្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS រៃថោកខ្មាស់ជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃសុក្រ600ខែភទ្របទឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី16ខែកញ្ញាឆ្នាំ2022សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃសុក្រនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង5មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រឆ្នាំមមែពងទេវតាស្រីឆ្នាំវកពងយក្សប្រឆ្នាំរកាពងយក្សប្រឆ្នាំកុលពងមនុស្សស្រីរាសីអលោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតថ្ងៃនេះធាតុទឹកនឹងអាចជួយឲ្យលោកអ្នកទទួលបានលាភសំណាងធំដូច្នេះរាល់កិច្ចការងាររបស់អ្នកគ្មានអ្វីមកបង្អាក់បាននោះទេចូលមានចិត្តអត់ឱននិងអធ្យាស្រ័យខ្ពស់បំផុតលោកអ្នកគួរយកចិត្តទុកដាក់ជាមួយមនុស្សផ្ទុយភេទដែលនៅក្បែរខ្លួនលោកអ្នកព្រោះគេអាចនាំលាភសំណាងដល់លោកអ្នកបាននៅក្នុងពេលនេះសូមកុំបារម្ភចំពោះរឿងរ៉ាវនិងភាពអវិជ្ជមានដែលមានកន្លងមកពីព្រោះលោកអ្នកអាចធ្វើការដោះស្រាយបានដោយសន្តិវិធីថ្ងៃនេះគឺជាថ្ងៃដែលមានអំណោយផលសម្រាប់ការអនុវត្តផែនការនានាដូច្នេះសូមកុំមានការព្រួយបារម្ភឡើយលោកអ្នកនឹងទទួលបានភាពជោគជ័យគួរជាទីពេញចិត្តលោកអ្នកទទួលបានការគាំទ្រពីមនុស្សជាច្រើនដូច្នេះត្រូវរក្សាអរិយាប័ត្រនិងមិនត្រូវធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃនោះទេសូមប្រាប់ពេលវេលាឲ្យបានម៉ត់ចត់និងជៀសវាងផលរំខានក្នុងទំនាក់ទំនងនៅកន្លែងការងារព្រោះការលីលំអារម្មណ៍តខ្លួនមិនមែនជាការល្អប្រសើរនោះឡើយស្របពេលដែលអ្វីៗល្អសូមរក្សាចិត្តឲ្យបានដឹងណោដោយសារលោកអ្នកអាចរងផលប៉ះពាល់ពីបរិស្ថានជុំវិញខ្លួនក្រៅពីនេះភាពស្ងប់ស្ងាត់ក្នុងការអនុវត្តការងារជាទូទៅរបស់អ្នកនឹងអាចជួយជំរុញដល់ភាពរលូននិងបញ្ជាកំហននិងមតិរិះគន់ឈ្នានីសទាំងឡាយឆ្នាំជុំទាំង6មានដូចជាឆ្នាំជូតពងទេវតាប្រឆ្នាំថោពងមនុស្សស្រីឆ្នាំរោងពងទេវតាប្រឆ្នាំម្សាញ់ពងមនុស្សប្រឆ្នាំមមីពងទេវតាស្រីឆ្នាំចពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមជ្ឈមថ្ងៃនេះមានអំណោយផលសម្រាប់កិច្ចការងារនិងរបររកស៊ីជួញដូរសូមរីករាយទទួលយកអំណោយផលផ្នែកសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះលោកអ្នកអាចមានភាពស្មុគស្មាញប្រតិក្រឡាជាច្រើនគួរសមដូច្នេះសូមរិះរោបមជ្ឈបាយដោះស្រាយដោយសន្តិវិធីចំណែកការឆ្លោះប្រកែកនឹងនាំមកនូវបញ្ហាធំព្រមទាំងខាត់ប្រយោជន៍ផងដែរលើសពីនេះយកល្អសូមបើកចិត្តទទួលយកយោបល់មនុស្សរួមក្រុមពីព្រោះភាពអត្តនោម័តមិនមែនជាផ្លូវដែលលោកអ្នកត្រូវដើរនៅក្នុងពេលនេះសោះឡើយរាសីរបស់លោកអ្នកផ្សារភ្ជាប់ខ្លាំងទៅនឹងមនុស្សដែលជាថ្នាក់លើហើយធ្វើយ៉ាងណារក្សាពាក្យសម្ដីរបស់ខ្លួនឲ្យបានល្អបំផុតចំពោះការងារនិងមុខរបររបស់លោកអ្នកអាចទទួលផលដ៏ល្អប្រសើរប៉ុន្តែលោកអ្នកមិនអាចអនុវត្តការងារដោយប្រថុយប្រថានជាដាច់ខាតទន្ទឹមនឹងនេះដែរលោកអ្នកទទួលបានអំណោយផលចំពោះការបង្កើតថ្មីនិងគំនិតច្នៃប្រឌិតសូមបញ្ចេញគំនិតយោបល់ឬអនុវត្តការងារនៅក្នុងពេលនេះលើសពីនេះសូមមានភាពរហ័សរហួនហើយប្រើប្រាស់ឱកាសដែលមានកិត្តគូក្នុងការដោះស្រាយបញ្ហារាំងស្ទះក្នុងទំនាក់ទំនងសូមរក្សាចិត្តគំនិតល្អនិងមនុស្សនៅជុំវិញខ្លួនហើយសូមពិភាក្សាយោបល់ឲ្យបានច្រើនប្រសិនបើអ្នកមិនអាចរកច្រកចេញសម្រាប់បញ្ហាដែលកើតឡើងជាយថាហេតុក្រៅពីនេះសូមលោកអ្នកព្យាយាមឆក់យកឱកាសដែលមាននៅក្នុងទិសអាគ្នេយ៍ឆ្នាំធ្លាក់ចុះមានដូចជាឆ្នាំខាលពងយក្សស្រី
រីស័យអលោកអ្នកនៅក្នុងថ្ងៃនេះស្រត់ចុះថ្ងៃនេះលោកអ្នកហាក់មានកង្វល់ច្រើនណាស់ចំណែកកិច្ចការងារក៏ហាក់មានភាពប្រតិកម្មប្រឡាជាច្រើនផងដែរសូមមានភាពអត់ធ្មត់និងព្យាយាមបន្ថែមដើម្បីកែប្រែស្ថានភាពភាពរុះរេរាក់ទាក់និងដាក់ចិត្តដាក់ថ្លើមក្នុងភារកិច្ចការងារព្រមទាំងមនុស្សនៅជុំវិញខ្លួនសូមលោកអ្នកពិនិត្យវិនិច្ឆ័យលើការផ្ដល់ជូនជាពិសេសកិច្ចសហប្រតិបត្តិការទាំងឡាយណាដែលគ្មានមូលដ្ឋានហើយបើកាន់តែល្អមិនគួរពាក់ព័ន្ធនោះទេដោយឡែកលោកអ្នកមានលទ្ធភាពគ្រប់គ្រាន់ដើម្បីឆ្លើយតបទៅនឹងបញ្ហាមួយចំនួនដែលកើតមានឡើងនៅក្នុងថ្ងៃនេះបើលោកអ្នកមានចិត្តមានអ្នកនោះនឹងប៉ះពាល់ដល់លាភសំណាងយ៉ាងខ្លាំងនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានមហោរស័ព្ទប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី SMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា